យើងជិះទៅមើលដល់ស្មារតីកម្មទេយូរយូរទៅជិះចុះក៏អត់ហ្នឹងហើយពលខ្សែជាតិយើងក៏ដំណើរការអញ្ចឹងតែខ្សែបត់មានដែររបស់យើងគឺវាផ្ដល់អុកស៊ីសែនរបស់ខ្សែជាតិរបស់យើងពលខ្សែជាតិនឹងដល់ស្រួលប្រវេញហើយមួយទៀតគឺវាការពារវាជាកម្មអាធិនព្រោះយើងតែងតែមានជួសកម្មគ្រប់គ្នាបាទជួសកម្មឯណាគឺនៅក្នុងទូរស័ព្ទដៃរបស់យើងណាព្រោះលើ100ទូរស័ព្ទមិនមានតែ100ទេណាមិនមាន100ទូរស័ព្ទ200ទេណាសួរខ្ញុំតើមានតែ2 8ទេសួរថាប្រើឲ្យត្រូវតលីបាទទូរស័ព្ទសំខាន់មែនណាបាទក្នុងការប្រើប្រាស់របស់យើងក្នុងការទៀតនិតងងបាទតែជួសកម្មទូរស័ព្ទខ្លាំងបំផុតដែលផ្លាយទៅប៉ុនតែជាងរបស់យើងបាទយើងដាក់កេតទីមានអត់ក្នុងរបស់យើងអត់ទៅទៅកាលតតោប្រោអត់តាមតែគឺជួសកម្មបំផានសុខភាពរបស់យើងតែធ្វើឲ្យយើងស្អុយលៀនបាទខូចប្រដាប់ភេទតែប្រយ័ត្នទៀតបញ្ហាជីវិតទៀតផងណាគឺមកពីទៅទូរស័ព្ទដៃរបស់យើងតែថ្ងៃនេះយើងដល់ទូរស័ព្ទបំផានសុខភាពតែយើងឈប់ប្រើបានអត់អត់ឈប់បានទេថ្ងៃនេះធនសុលៀនមានតែក្បាត់តែវេវសម្រាប់ឲ្យយើងពាក់តែទៀតប្រយ័ត្នទៀតជិះខោទៀតណាបាទសង្ហាទៀតណាបើការពារសុខភាពបានទៀតណាអត់ស្អាតទេមិនមានថាពេញវិដេអ៊ីមូនដល់ពាក្យទៅទូលទេក៏ត្រូវទេបាទអត់អត់ថាទេសង្ហាទៀតថាខ្ញុំពាក្យពីឆ្នាំមកហើយខ្ញុំចាក់អស់ហើយតែរត់ស្អាតខ្ញុំមិនមានគុណភាពបាទគឺតែសត្វមេចាំបើខាត់ពេលយូរបាទសូមអ្នកថ្មីមកលោកតែក៏ចាប់បានខាត់សេបាទអស់ចាមែនអត់អ្នកថ្មីបាទបាទនេះគឺសេបាទរបស់យើងថ្មីល្អមែនទេបាទអរមន្តីរំដំចុះថ្ងៃនេះចុះបានថ្មីម្នាក់ដែលគាត់អត់ទៅធ្លាប់កាសការសាកបងគាត់វាដែរទេតើវាអស្ចារ្យមែនអត់បងណាបងបងមកកន្លែងទៅគ្នាបងទៅកន្លែងទៅគ្នាអូនេះកន្លែងទៅមើលថ្ងៃនេះក៏បានទទួលបងនឹងប្រុសមកតោះប្រុសនឹងកងធ្វើការងារខ្លួនមែនអត់ព្រោះការដែលខ្ញុំធ្វើការងារខ្លោបាទគួតរូបច្រើនតែក្នុងគ្រួសារអញ្ចឹងក៏ត្រូវកាន់ខ្លាំងត្រូវតង្កេះមកបកកឹកក្នុងត្រង់ទៅធ្វើការវិញអត់ដល់ហើយខ្លះត្រូវការធ្វើការពីមួយរូបគ្រប់ទៅម្ដងគ្រប់មនុស្សគ្រប់តែចាប់តែចិត្តរួចហើយព្រោះយើងអាចការងារទៅផ្ទះវិជ្ជាទៀតតែការងារទៅផ្ទះនេះអាចគុំទៅបានតែមនុស្សគ្រប់យើងសំខាន់បំផុតអរគុណចឹងបងបងធ្វើស្គាល់អូខេទូសាក់ទៅទៀតណាសូមនេះអត់អូអេតពឹងចាំអត់អូខេបងចឹងជឿពីបងអាចជឿនឹងពីសុខអត់ខ្ញុំឆាតស្អីអត់អេតែបងមួយរំពីឈប់តែខ្ញុំខ្ញុំបងអូខេថ្ងៃនេះខ្ញុំអោយបងឈប់ទៅជឿតាមយ៉ាងទៀតកាលណាខ្ញុំអោយបងឈប់បែបនេះមនុស្សយើងកាលណាឈប់ទៅជឿគឺអត់មានដំណឹងទេណាតែបងក៏ឈប់ទៅបងដាក់ជឿទៅមកអូខេតែបងខ្ញុំមានអីប្រែពេកណាបាទខ្ញុំបានខំតើយជំនិតអត់ក្តៅហួតជំនិតអូខេអរគុណបាទអរគុណដែលកុហកទៅមកអូខេខ្ញុំគាត់ជុំទឹកជឿមុនថ្ងៃនេះខ្ញុំឲ្យបងធ្វើទៀងទឿនហើយបងយកដៃមកខ្ញុំទៀងដៃបងណាហើយបងទុកជឿបាទណាអូខេអរគុណបាទខ្ញុំមកដល់លឺបាទលឺបងណាជួយជិះបងណាទៅលុយទៅមកណាព្រឹកណាទៅបាត់តែកន្លងតែបងទៅស្បាជិះបងណាទៅលុយមកណាមក
បាទគេមកខ្វល់ទៅផ្ទះបាទខ្សែបាត់របស់យើងគឺប្រកបដោយប្រព័ន្ធមេដេបងនេះហ្នឹងនេះមេដេខាងក្នុងនេះបងណាហ្នឹងហើយកាលណាបាត់នៅខ្លួនយើង15វិនាទីទៅ20វិនាទីបងប្អូនវាធ្វើខ្លួនបងសាច់ឈាមបែរនោមហើយវាធ្វើដល់ពុកពុកស៊ីស្ទែមរបស់ដងយើងដល់ល្អព្រោះសាច់ឈាមនោះមកវិញអញ្ចឹងឲ្យទឹកអាចដល់15វិនាទី20វិនាទីបាទពោះឆ្កែមកដល់ខ្លួនក៏អាចមានដំណឹងឬក៏អាចមានកំហោຕົកឬងងស្ដាប់មុនបាទមុនផាយ៉ាងអាចទៅលុយគាត់នឹងគិតពីការតាមបងបងណាតែបើយើងប្រើគិតដូចខ្ញុំមួយឆ្នាំទៅ2ឆ្នាំបងបងមិនដឹងថាមានសុខភាពប៉ុណ្ណាបងបងណាចាំបងជួយឯងណាបើបងចាំមួយឯងនោះរៀបទៅមកទៅមកមានលុយណាបាទតែឥឡូវខ្ញុំអត់និយាយណាបើគិតនិយាយណាថ្ងៃរវាងទឹកមុនថាតាទៀតអូនឬអ្នកដែរដល់លក្ខណៈកម្មនេះរឿងធូរមួយរឿងធូរមួយបាទចឹងគេថាទៅពេលរបស់អត់តាមការពិតបាត់ណាស់ខ្ញុំគេចាប់ពូលអត់បាទចាប់ទៅពេលកម្មក៏កម្មទេបាទចាប់ដល់ពេលកម្មត្រង់ណាតែតាមអាវិជ្ជាជួងណាហ្នឹងហើយមានការបកអីមកខ្ញុំមកគឺរបស់ខ្ញុំគេណាតែដល់ពេលទៀតនេះមានអារម្មណ៍ថាឈឺហើយឥឡូវនេះដល់ពេលកាត់តែក្បាច់ផ្នែកអារម្មណ៍ថាទូទៅមួយណាបាទទេចង់និយាយថាសែនរបស់យើងដល់ពេលកត់ដល់កម្មណាវាធ្វើគាត់ទន់ណាហ្នឹងហើយគាត់អត់ជ្រេងជឹងមិនដាក់ខ្ញុំទេទេណាឃើញអត់គាត់ដាក់ជើងមិនតែដល់ពេលគាត់កាន់នេះសុបិនខ្ញុំទីដល់ញ៉ាំបាល់ខ្លួនទៅលឹងតែគាត់មិនមែនការវិញស្គាល់ខ្ញុំព្រោះយើងនឹងពិតកន្លងណាអ្នកដែលស្គាល់ប្រមាណអ្នកគាត់ដែរធ្វើអ្នកអត់ប្រកែបាត់ទេច្រើនតែណោះអូខេគាត់ដែរដល់មួយបាទអ្នកដែលអត់ទន់ប្រាប់អត់ទន់ជឿមែនណាថ្ងៃនេះខ្ញុំធ្វើការបងប្អូនឃើញមិនមែនឲ្យបងប្អូនជឿទេបងប្អូនខ្ញុំធ្វើគាត់ឲ្យឃើញទេបងបងប្អូនចង់ជឿបងប្អូនទិញប្រើខ្លួនឯងណាមែនកុំទិញជឿថាឃើញមិនជឿកុំទិញជឿតើប្រើសិនបានជឿមែនណាតើពេជ្រវីតាមីន C មិនបងប្អូនឃើញល្អអត់ល្អបងប្អូនក៏មិនទិញជឿបងប្អូនទិញប្រើសិនបានជឿណាហ្នឹងហើយរបស់អុយកុំទិញជឿលោកកាឃើញតើជឿលោកកាប្រើខ្លួនយើងណាបងប្អូនប្រើសិនបានជឿទាំងនេះអត់ខោខ្លួនមិនមែនឲ្យបងប្អូនជឿទាំងមុខទេឲ្យបងប្អូនជឿទាំង